ណាគេគឺជាភ្នៀវរបស់យើងយើងពងរោសីរាល់ថ្ងៃយើងដឹងច្បាស់ពេកកន្លងហើយថានរណាជាភ្នៀវរបស់យើងសាកសុំតែមួយគត់កុំឆ្លើយតែខ្ញុំថា everyone ណាអ្នកដែលឆ្លើយថា everyone ស្មើនឹង no one អូខេបាទបើយើងឆ្លើយថា everyone is my customer វាស្មើនឹង no one is my customer អញ្ចឹងបានន័យថាយើង no customer អូខេអញ្ចឹងអត់បានទេ you have to define អ្នកដែលកំណត់និយមន័យតើនរណាជាភ្នៀវរបស់យើងនរណាជាភ្នៀវរបស់យើងប៉ិតប្រកបហើយ as specific as possible កាន់តែជាក់លាក់កាន់តែល្អជាក់លាក់បំផុតអូខេជាមនុស្សដែលរស់នៅក្នុងទីក្រុងភ្នំពេញឧទាហរណ៍ថាហាងយើងមានទូចដែរហើយយើងអត់មាន deliver អីទៅខេត្តអីໃຫຍ່ទេហើយអញ្ចឹងយើងថាជាមនុស្សដែលរស់នៅទីក្រុងភ្នំពេញដែលនៅក្នុងខណ្ឌនេះដែលចូលចិត្តធ្វើដំណើរកាត់ផ្លូវនេះដែលមានភេទប្រុសឬក៏ស្រីហើយដែលមានអាយុពី30ឆ្នាំឡើងដល់60ឆ្នាំដែលមានកម្រិតជីវភាពរោគចំណូលបានយ៉ាងតិចមួយខែ500ដុល្លារម្នាក់អូខេបាទគឺគាត់ហ្នឹងឯងគឺជាកោដៅអតិជនរបស់យើងអញ្ចឹងយ៉ាងចឹងណាអញ្ចឹងអាការកំណត់កោដៅអតិជនហ្នឹងគឺកំណត់ឲ្យច្បាស់អញ្ចឹងទៅបីយើងលក់អវ៉ាន់មួយតាមផ្លូវទៅកំពង់សោមក៏យើងត្រូវ define ដែរមានថាអូអត់ទៅអ្នកដំណើរទៅកំពង់សោមទាំងអស់គឺជាម៉ូយរបស់ខ្ញុំមិនមែនទេយើងលក់ឲ្យអ្នករត់កុងតឺន័រយើងលក់ឲ្យអ្នករត់ឡានតាមផ្លូវហ្នឹងយើងលក់ឲ្យភ្ញៀវភ្ញៀវធម្មតាជិះឡានឈ្នួលឬក៏ភ្ញៀវជិះឡានគ្រួសារតូចតាចឬក៏ភ្ញៀវលោកធំទៅឧទាហរណ៍អញ្ចឹងអញ្ចឹងយើងគាត់ថាផ្លូវមួយផ្លូវហ្នឹងគឺមានមនុស្សគ្រប់បែបយ៉ាងទាំងអស់តែសួរថាបើអ្នកខុសមិនហ្នឹងមកយើងទទួលអត់យើងមកលប់និយាយហើយគឺយើងទទួលទាំងអស់ទេតែយើងត្រូវតែកំណត់ឲ្យច្បាស់ថានរណាជាភ្ញៀវរបស់យើងហើយ everything អ្វីៗដែលយើងធ្វើទាំងអស់គឺធ្វើតម្រូវមនុស្សទាំងអស់ហ្នឹង